ចឹងអត់រំខានអីយូរហ្មងទេបងតែសំខាន់ណាស់ឯងដើម្បីបំពេញសុខភាពហើយដើម្បីឲ្យមានទឹកដោះឲ្យកូនបាវវារៀងអន់ទឹកដោះវារៀងតោះដូចថាដើរធ្វើរំខាននេះមរដ្ឋាភិបាលចង់ឲ្យមិនដឹងទេចាចាំតែតាមពិតអាណិតគ្នាម្ដងម្ដងដែរយកគ្នាទៅទុកអញ្ចឹងតែដល់កសាវាខ្វះខាតខ្លាំងមែនតើហ្មងអត់ខ្លាចបាយពងទីខ្លាចបាយតែកាន់រហូតកាន់រហូតខ្ញុំអត់ដឹងថាអានេះតាជីលើឡានក៏ខ្ញុំអត់ដឹងដាក់លើឡាននេះឈរពីក្រោយកូនណាឥឡូវកូននឹងឯងរៀនបានមកឲ្យមករស់នៅជាមួយគ្រួសារវិញយើងធ្វើផែនការល្អជាងល្អជាងអង្ការសម្រាប់ខ្ញុំជាអាជ្ញាធរមួយសម្រាប់បារម្ភទីទេគឺរបបអាហារប្រចាំអូខេខ្ញុំអត់ដឹងបាទបានមកធ្វើឲ្យទេអ្នកចៅសុភ័ក្រក៏គាត់រស់ទីតាំងអត់ឃើញដែរបាទได้บ่าขอบคุณทุกท่านที่ให้ให้ขอบคุณครับมามาก่อนบ่านี่เองตรงมาเชิญมาตามตัวนั้นแม่บ้านฮ่าๆฮ่าๆยังดูซับสไครบ์ถอดๆจังไปนี่จังบ้องน้องติ๊งดอยสลามอ๋อจังน้องติ๊งสลามចាញ់ជូនទៅឬមិនអាចតែខ្ញុំជូនទៅអួយមានរត់ទៅយកលុយទៅឲ្យកាប់កាយបាត់អីទៀតចឹងលេខហ្នឹងនេះហ៎លេខ1លេខម៉ាត់គ្រប់អត់ពេលញ៉ាំទឹកដោះញ៉ាំច្រើនតាគ្រប់គ្រាន់តាចា